បាទជុំមិញភ្លៀងមួយមេធំបាទប្រហែលថ្ងៃភ្លៀងជាប់គ្នារហូតបាទឥឡូវល្បីថាគេរកបានបាទហើយក៏ដើរគេទៅបាទមានអីបាទនៅក្រោមបែបព្រៃព្រៃសត្វតែស្លឹកឈើងំងងបាទទៅទៅអោនងើបអោនងើបផងក៏លេខទៅឃើញបាទមានអីដែរសត្វកញ្ចោបងប្អូននេះអូយបាទអូយលយណាស់លយណាស់អាហ្នឹងដោះតាណាដោះតាហ្នឹងបាទមកវើងមកវើងវាហ្នឹងបាទមានមកវើង1គីឡូ2គីឡូ3គីឡូបាទកន្លះគីឡូឡើងបាទហ្នឹងនេះនេះបងប្អូនឃើញដែរណាសកម្មភាព idol កំពុងឆ្កឹះយកបាទនេះ អូអត់ទាន់រីកទេល្អណាស់បាទកំពុំកំពុំហ្មងបាទយកហ្នឹងបាទសាច់មាន់មិនដូរទេបាទបើគិតជាតម្លៃថ្លៃជាងសាច់មាន់ទៀតបាទ 1គីឡូ5 6ម៉ឺនបាទសាច់គីឡូនេះបាទ នេះឃើញហើយបងប្អូនសកម្មភាពយកនេះមនុស្សពេញព្រៃបាទមួយវគ្គនេះបាទឲ្យតែភ្លៀងច្រើនចេះខែខែនេះចំខែផ្សិតដោះផងបងប្អូននេះមើលនេះអូយវាអត់ទាន់រីកទេបាទប៉ុណ្ណឹងល្មមបាទអូយជាតិណាស់បាទផ្សិតកញ្ចោបងប្អូនមើលហើយនេះមិនមែនស្រួលទេអ្នករកបាទវានិយាយទៅវាថាដូចជាហុងស៊ុយដែរបាទផ្សិតកញ្ចោនេះបាទ មនុស្សពេញព្រៃដើរខ្លះរត់ឃើញទេបាទ តើតើអ្នកមានហុងស៊ុយទេបាទ បណ្ដាជួប អូយបាទដោះមកវើងមកវើងគ្នាវាហ្នឹងបាទនេះនេះខ្លាចអត់ទាន់រីកទេបាទហ្នឹងបាទអូយបាទអូយឆ្កឹះគ្មានទុកទេបាទឲ្យតែឃើញមិនសិតចំបើងសិតកាសចាយទេបងប្អូនសិតកញ្ចោបាទខែនេះពេញនិយមណាស់បងប្អូនយើងនេះបាទគឺខែនេះវាភ្លៀងច្រើនណោះអញ្ចឹងនៅក្រោមស្លឹកឈើងាប់ងាប់តពោកអីហ្នឹងបាទវាអាសាដោះហ៎បាទអ្នកណាដើរប៉ះប៉ះទៅអ្នកខ្លះរត់ឃើញក៏អត់ឃើញទៅបាទនេះហើយបាទបាទមកវើកនេះបាទចូលជាង1គីឡូបងប្អូននេះណាបេះដកបេះដកឆ្កឹះកោះឆ្កឹះកោះហ្នឹងបាទគឺនៅតែក្រោមស្លឹកឈើទេបាទហ្នឹងហើយបងប្អូនមើលហើយអែមស្រែមណាស់អូយបាទហើយបើនិយាយវាអាការទៅររហ្នឹងបងប្អូនណាបាទមិនមែនទៅរកអីភ្លឺអីទេបាទគឺយប់យប់ងឹតងឹតហ្នឹងបាទហ្នឹងហើយម៉ោង8 9យប់អីហ្នឹងបាទចេញទៅរកហើយបាទស្អាតស្អាតល្ងាចម៉ោង7 8យប់ហ្នឹងគឺពេញហើយបាទអត់ឲ្យរកប្រាក់ទេបាទព្រោះយប់យប់វាដូចជារីកផងអីផងអញ្ចឹងណាបើព្រឹកតែមិនទាន់គេទេបាទនិយាយពីយប់មកមនុស្សពេញវាលពេញព្រៃហ៎បាទដើម្បីរកសត្វចូលបាទគ្រប់តែគ្នាហ្នឹងបាទមិនថាខ្ញុំមិនថាគេទេបាទនៅស្រុកខាងនេះអឺក្រវៀនបាទក្រវៀនធំមេមុតបាទតាមចការកស៊ូខ្លះទៅតាមខ្សាចការចន្ទីខ្លះទៅបាទនេះបងប្អូនមើលហើយបាទអូសឡូនសឡូនល្អណាស់បាទវានៅដីហ្នឹងបាទនេះអូបរិណៃអានេះវាយើងរត់ឃើញស្អែករីកអស់គេរត់ឃើញទៅល្អដែរវានៅក្រោមដើមមើលដើមស្លឹកឈើងំងំនេះមកវើងមកវើងហ្នឹងបាទអូយពិតជាអែមស្រែមណាស់បងប្អូនអើយបាទហើយឥឡូវនេះសឹកចូលនេះពួកជនជាតិវៀតណាមគាត់មកដើររកទិញបាទ1គីឡូ70000រៀលបាទ1គីឡូ70000រត់បានឲ្យទៀតបាទសត្វសត្វនេះមិនមែនចេះតែដោះផ្ដេសផ្ដាស់ទេបាទដោះតាណានៅទៅហ្នឹងសត្វហ្នឹងហើយក៏មិនសូវអ្នករកប៉ះដែរបាទគេដឹងកន្លែងអញ្ចឹងគេធ្លាប់រកគេដឹងតែខែភ្លៀងច្រើនញឹកជាប់គ្នា4 5មេសើមដីជោគជាំហ្នឹងដឹងដោះឲ្យផ្សិតបាទមានរដូវវាដែរនិយាយទៅមិនមែនតែនេះទេដល់រដូវខែរដូវវាហ្នឹងតែភ្លៀង2 3មេសើមជោគជាំហ្នឹងផ្សិតដោះហើយបាទបាទតែវើងហ្នឹងបាទមិនតិចគីឡូទេបាទនេះកាយដាក់ថងកាយដាក់ថងហ៎បាទអូយបាទនិយាយផ្សិតខ្ជោធ្វើអីគេឆ្ងាញ់ដែរមិនថាស្ងោរជ្រក់មិនថាឆា មិនថាស្លក់ជាតិមកជាតិទេវាសាច់មាន់ឆប់ឆប់ចឹងណានេះបងប្អូនមើលនេះប្រាវវិញអូ OK អែមស្រែម very nice លយណាស់នេះ។